អ្នកភូមិដែលរស់នៅក្នុងខេត្តអ៊ីណានភាគនិរតីប្រទេសចិនកំពុងរៀនជំនាញថ្មីៗនិងបន្ថែមដំណាំរដូវរងាទៅក្នុងចំការរបស់ពួកគេដើម្បីជួយពួកគេឲ្យរួចផុតពីភាពក្រីក្រតំបន់ស្វយ័តឡានឆាងឡាហ៊ូជិតទីក្រុងភូអឺខេត្តអ៊ីណានគឺជាស្រុកក្រីក្របំផុតដែលមានលេខរៀងមួយរយហាសិបប្រាំមួយក្នុងចំណោមភូមិមួយរយហាសិបប្រាំពីររបស់ខ្លួនស្ថិតនៅក្រោមបន្ទាត់នៃភាពក្រីក្រថ្នាក់ជាតិ ទោះជាយ៉ាងណាក៏ដោយប្រជាជនជាង2សែននាក់បានស្ដាប់និងរៀនក្នុងរយៈពេល5ឆ្នាំកន្លងមកដើម្បីប្រមូលជំនាញជាច្រើនក្នុងការពង្រីកទស្សនវិស័យអនាគតរបស់ពួកគេនៅភូមិហងហួយក្នុងតំបន់ឡានឆាងចំការតែធម្មជាតិមានផ្ទៃដី3000មូឬប្រហែលនឹង260ហិកតាបានចាប់ផ្ដើមនាំមកនៅប្រាក់ចំណូលប្រចាំឆ្នាំសមរម្យសម្រាប់ប្រជាជនហើយផ្ទៃដី330000មូឬប្រហែលនឹង25,800,300ហិកតាត្រូវបានដាំបន្តែចំការតែ មិនបានបង្កើនប្រាក់ចំណូលដល់កសិករទេពីព្រោះពួកគេខ្វះបច្ចេកទេសនិងការគ្រប់គ្រងដែលអាចប្រើប្រាស់បានចាប់តាំងពីឆ្នាំ2016អ្នកជំនាញកសិកម្ម២បណ្ឌិតសភាវិស្វកម្មចិនបាននឹងកំពុងធ្វើការរួមគ្នាជាមួយនឹងអាជ្ញាធរមូលដ្ឋាននៅឡានឆាងដើម្បីស្វែងរកដំឡូងនិងបន្លែរដូវរងាដែលកំពុងពេញនិយមនៅទីផ្សារភាគខាងជើងហើយអ្នកសិក្សាមកពីបណ្ឌិតសភាបានបង្រៀនអ្នកភូមិជាជំហានៗដើម្បីបង្វែកដីទំនេររបស់ពួកគេទៅជាប្រាក់ច
ភេទថ្នាំចិនដែលរកប្រាក់ចំណូលកាន់តែច្រើនជាមួយនឹងរោងចក្រស្រាថ្នាំដែលត្រូវបានដាក់ឲ្យប្រើប្រាស់នៅខែតុលាឆ្នាំនេះក្រុមការងារមកពីបណ្ឌិតសភាវិស្វកម្មចិនបានផ្ដល់ការបណ្ដុះបណ្ដាលដល់អ្នកភូមិក្នុងស្រុកប្រមាណ 2,000 នាក់លើមុខវិជ្ជាផ្សេងផ្សេងរួមមានការធ្វើកសិកម្មនិងការលក់តាមអ៊ីនធឺណិតដែលបានបង្កើតក្រុមបច្ចេកទេសនិងអ្នកដឹកនាំឈានទៅរកភាពរុងរឿងនៅក្នុងភូមិក្នុងរយៈពេល5ឆ្នាំកន្លងមកនេះហើយពួកគេនឹងបន្តបង្រៀនអ្នកភូមិក្នុងតំបន់ឲ្យប្ដូរពីកសិកម្មប្រពៃណីទៅជាកសិកម្មបែបបច្ចេកវិទ្យាវិញសូមបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះភូមិចំនួន156ហើយដែលបានចាក់ចេញពីភាពក្រីក្រជាមួយនឹងវិធីនៃការរួមបញ្ចូលគ្នារវាងឧស្សាហកម្មនិងបច្ចេកទេស